អង្គសុងការភឿជីវិតកូរ៉េខាងត្បូងប៉ុស្យា១របស់ឆ្មាំព្រំដែននៅតំបន់គ្មានកងទ័ពបានរងការបាញ់ប្រហារជាច្រើនគ្រាប់ពីខាងកូរ៉េខាងជើងនៅព្រឹត្តិការណ៍ទៅនេះទាហានកូរ៉េខាងត្បូងបានបាញ់តបតទៅវិញចំនួន២លើកមុននិងតាក់ទងតាមខ្សែទូរិស័ព្ទផ្ទាល់ជាមួយនឹងកូរ៉េខាងជើងដើម្បីចង់ដឹងពីមូលហេតុដែលធ្វើឲ្យមានការផ្ទុះអាវុធពីខាងភៀគីកូរ៉េខាងជើង តាមការជជែកផ្សាយរបស់ទីភ្នាក់ងារព័ត៌មានកូរ៉េខាងត្បូងយុនហាប់កងតោកកូរ៉េខាងត្បូងបានຈັດតុការបាញ់បោះរបស់កូរ៉េខាងជើងនៅថ្ងៃនេះថាធ្វើឡើងដោយចេតនាហេតុការណ៍នេះបានកើតឡើងផងដែរនៅតែមួយថ្ងៃក្រោយដែលមេដឹកនាំកូរ៉េខាងជើងលោកគឹមចុងអ៊ុនបានលេចមុខជាសាធារណៈឡើងវិញបន្ទាប់ពីបានបាត់មុខអស់៣សប្តាហ៍ជាមួយនឹងពេទ្យចាស់ចាមអារ៉ាមដើម្បីសុខភាពមិនល្អរបស់លោក ម្យ៉ាងវិញទៀតវាកើតមានឡើងនៅក្នុងកលតិស័ក្ត៍ដែលកាសែតរដ្ឋកូរ៉េខាងជើងកាសែត CNA បានចុះផ្សាយថាកូរ៉េខាងជើងបង្កើតសម្ព័ន្ធសមត្ថភាពកងទ័ពដើម្បីចូលរួមនឹងក្នុងសមរភូមិពិតប្រាកដក៏នៅមកខ្ញុំយ៉ាងតែប្រាយុទ្ធសាសបាញ់បោះសម្ដៅភេកីកូរ៉េខាងត្បូងដើម្បីបង្កើតភាពតានតឹងស្ណប់យកទៅប្រាយជាសង្កៀបនៅក្នុងការចរចាជាមួយនឹងភេកីកូរ៉េខាងត្បូង បើសិនជាកូរ៉េខាងជើងមានចេតនាចង់បង្ករឿងដោកបាញ់ប្រហារជាមុនទៅលើកូរ៉េខាងត្បូងនោះអ្នកដែលខិតចិត្តខ្លាំងជាងគេគឺភៀគីកូរ៉េខាងត្បូងជាពិសេសរដ្ឋាភិបាលកូរ៉េខាងត្បូងរបស់លោកប្រធានាធិបតីមូនជៃអ៊ីនបានខ្នះខ្នែងអស់ជាច្រើនឆ្នាំមកហើយដើម្បីបញ្ទុះបញ្ទល់ពីបន្តឹងរវាងកូរ៉េទាំងពីរ មួយវិញទៀតការបាញ់បង្កហេតុដោយភាគីណាមួយគឺនឹងអាចទៅបំផ្លាញកិច្ចព្រមព្រៀងយុ ث ាដែលប្រធាននាយកត្បូងកូរ៉េខាងត្បូងហើយនឹង meida ដឹកនាំកូរ៉េខាងជើងបានចុះហត្ថលេខាជាមួយគ្នាក្នុងក្នុងជំនួបកម្ពុជាដល់កម្ពុជាកាលពីខែកញ្ញាឆ្នាំ2018ក្នុងរយៈថាក្នុងរយៈពេល5ឆ្នាំខាងក្រោយនេះនេះគឺជាលើកទី1ហើយដែលកូរ៉េខាងជើងបាញ់កំភ្លើងចូលទៅទឹកដីកូរ៉េខាងត្បូង តិហ៊ិនគូរេខាំងជឿនឆ្លបបានផ្ទុះអាវុធម្ដងនៅច្រកយាមព្រំដែនជាមួយនឹងគូរេខាំងត្បូងគឺនៅពេលដែលតិហ៊ិនគូរេខាំងជឿម្នាក់បានព្យាយាមរត់គេចខ្លួនចូលទៅខាងទឹកដីគូរេខាំងត្បូង នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនាថ្ងៃសៅរ៍ទី10ខែសីហានេះយើងសូមតាមដានអំពីទំនាក់ទំនងរវាងប្រធានាធិបតីអាមេរិកនិងមេដឹកនាំកូរ៉េខាងជើងព្រមទាំងស្ថានភាពនៅឧបទ្វីបកូរ៉េបន្ទាប់ពីកូរ៉េខាងជើងបានបាញ់មីស៊ីលពីរគ្រាប់ទៀតនៅវេលាទៀបភ្លឺថ្ងៃសៅរ៍នេះជាមួយពព័ត៌មាននេះយើងមានអន្តរកម្មពីមមពីស័យសុស្ដីពិសេសបាទជំរាបសួរភិរៈ ពិស័យនៅក្នុងអំឡុងពេលដែលกองតពកូរ៉េខាងត្បូងកំពុងធ្វើសហប្រតិយុទ្ធរួមគ្នាជាមួយกองតពអាមេរិកកូរ៉េខាងជើងឯណោះវិញទើបតែបានបាញ់មីស៊ីលចំនួន២គ្រាប់ថ្មីទៀតនេះគឺជាការបាញ់មីស៊ីលលើកទី5ហើយពិស័យនៅក្នុងរវិងទីសប្តាហ៍ចុងក្រោយនេះ បាទពិរៈជាការពុតមែនហើយកូរ៉េខាងជើងបានបាននិស៊ីជាលើកទី5នៅក្នុងអំឡុងពេល2សប្តាហ៍ចុងក្រោយនេះការបាញ់និស៊ីជាលើកទី5នេះគឺមានចំនួន2គ្រាប់ដែលបានធ្វើឡើងនៅវេលាទៀបភ្លឺថ្ងៃសៅរ៍ទី10ខែហា បានចេញពីស្ថានីយ៍ហាំហុងនៅភូមិខាងជើងឈៀងខាងកើតកូរ៉េខាងជើងបើតាមការអាងរបស់កូរ៉េខាងត្បូងដែលបានតាមដានស្ថានភាពនេះបានដូចនឹងថាគ្រាប់មីស៊ីលទាំងពីរគ្រាប់ថ្មីនេះបានហោះបានចម្ងាយប្រមាណជា400គីឡូម៉ែត្រមុននឹងធ្លាក់ចូលទៅក្នុងសមុទ្រជប៉ុនដូច្នេះតាមការប៉ាន់ស្មានមីស៊ីលទាំងពីរនេះគឺជាមីស៊ីលរយៈចម្ងាយខ្លីរបស់កូរ៉េខាងជើងព្រះវិស័យតាមមានប្រតិកម្មយ៉ាងណាពីសំណាក់រដ្ឋាភិបាលអាមេរិកបានឬទេបាទ បាធិរៈគិតមកត្រឹមពេលនេះរដ្ឋាភិបាលអាមេរិកមិនបាននិយាយអ្វីទាំងអស់អ្នកកាសែតបារាំង AFP បានព្យាយាមចុចសួរពីប្រតិកម្មរបស់សេដ្ឋកិច្ចអាមេរិកតែដំណាងរដ្ឋាភិបាលអាមេរិកបានត្រឹមតែឆ្លើយថាគេកំពុងតែតាមដានស្ថានភាពដោយមានការសហការគ្នាយ៉ាងល្អជាមួយកូរ៉េខាងត្បូងនិងជប៉ុនតាមការសង្កេតឃើញពីរដ្ឋាភិបាលអាមេរិកហាក់លែងចង់មានប្រតិកម្មអ្វីរឹគុណកូរ៉េខាងជើងទៀតហើយតេទិនទៅនឹងការបាញ់មីស៊ីលម្ដងហើយម្ដងទៀតនេះមូលហេតុនេះគឺថារដ្ឋាភិបាលអាមេរិក លោកដូណាល់ត្រាំមានបំណងស្រង់យកតែចំណុចល្អនៃទំនិញទំនោរលោកល្អឥតរវាងលោកដូណាល់ត្រាំនិងគឹមចុងហ៊ុនតែប៉ុណ្ណោះហើយមួយរយៈចុងក្រោយនេះគេសង្កេតឃើញថាភាពល្អឥតល្អអឿនរវាងមេដឹកនាំទាំងពីរនេះត្រូវបានសេតវិមានអាមេរិកនឹងប្រឹងយកមកផ្សាយអំពីជោគជ័យនៃនយោបាយការបរិទិសរបស់លោកដូណាល់ត្រាំជុំវិញសំណុំរឿងកូរ៉េខាងជើងនេះតែម្ដងតែការបិទជាក់ស្ដែងដោយពីរយៈឃើញហើយថាសំណុំរឿងនុយខ្លេអាកូរ៉េខាងជើងនេះនៅតែជាប់គាំងមិនទាន់ ទៀតសោតក៏នៅតែបន្តបាញ់ផ្លោងមីស៊ីលដដែលខុសពីលើកមុនៗការបាញ់មីស៊ីលរបស់កូរ៉េខាងជើងហាក់លែងធ្វើឲ្យអាមេរិកនឹងក្តៅកំហាយទៀតហើយផ្ទុយទៅវិញរដ្ឋាភិបាលលោកដូណាល់ត្រាំបានអះអាងថាការបាញ់មីស៊ីលនេះគឺជារឿងធម្មតាមិនមានបញ្ហាអ្វីចោលនោះទេជាក់ស្ដែងលោក মাই កពងពូរដ្ឋមន្ត្រីការបរទេសអាមេរិកធ្លាប់បានអះអាងថាការដែលកូរ៉េខាងជើងបាញ់មីស៊ីលប្រមាណគ្រាប់ចុងក្រោយនេះនឹងមិនប៉ះពាល់ទៅដល់ការចរចារឿងកម្មវិធីនុយក្លេអូនោះទេ ពីស័យប្រមាណម៉ោង1នឹងកូរ៉េខាងជើងបាញ់មីស៊ីលការ៉ីរ៉ាស៊ីលថ្ងៃសុក្រនៅក្រុងវ៉ាស៊ីនតោននៅនោះវិញនៅចំពោះមុខអ្នកកាសែតលោកដូណាល់ត្រាំបានបញ្ជាក់ថាលោកបានទទួលសម្បត្តិមួយច្បាប់ទៀតរបស់មេដឹកនាំកូរ៉េខាងជើងគឺលោកគីមចុងអ៊ុនតែគេដឹងទៀតថាសម្បត្តិនោះមានសរសៃអ្វីខ្លះទៅបាន បាទពិរៈអកាលពីរុស្ស៊ីថ្ងៃសុកម្សិលមិញនៅចម្ពោះមុខអ្នកកសិតខាងភេទខាងមុខសេតៈវិមានលោកដូណាត្រាំបានប្រាប់ឲ្យដឹងថាលោកបានទទួលសម្បត្តិមួយច្បាប់ពីមេដឹកនាំកូរ៉េខាងជើង김ជុំអុនពិតមែនលោកថាសម្បត្តិនោះមានចំនួន3សัญลักษณ์ហើយមានខ្លឹមផ្សារប្រកបដោយសុតិតិនិយមខ្លាំងណាស់តាំងពីក្បាលដំបងរហូតដល់បន្ទាត់ចំក្រោយលោកដូណាត្រាំបានបន្ថែមទៀតថាលោកជឿថានឹងមានជំនូបកម្ពុជាថ្មីម្ដងទៀតរវាងលោកនិង김ជុំអុនឆ្លើយតបទៅនឹងសំណួរដែលអ្នក ខ្សែសួរថាសម្បទនេះសសេ២អវ័យខ្លះនោះលោកដូណាតត្រាំបានបញ្ជាក់ថាសម្បទនោះគឺគីមជុងអ៊ុនបានសសេប្រាប់ពីមូលហេតុដែលកូរ៉េខាងជើងបានបានសម្រាប់ចាត់បាញ់មីស៊ីលប្រមាណជា4ដងក្នុងរយៈពេលប្រមាណ២សប្តាហ៍ចុងក្រោយនេះគីមជុងអ៊ុនសសេថាតាមពត៌មានកូរ៉េខាងជើងផ្ទាល់ក៏មិនចង់បាញ់មីស៊ីលដែរតែខ្លួនគ្មានជំនឿអ្វីផ្សេងដើម្បីសំដែងការមិនពេញចិត្តចំពោះសមយុទ្ធយោធារវាងកងទ័ពអាមេរិកនិងកងទ័ពកូរ៉េខាងត្បូងនោះទេសម្រាប់កូរ៉េខាងជើង ការធ្វើសហមយុទ្ធយោធារួមគ្នារវាងអាមេរិកនិងកូរ៉េខាងត្បូងគឺជាការហាត់ស้อมប្រុងប្រៀបនិងកម្រៀមចូលទៅវាយកូរ៉េខាងជើងពាក់ទិន្ននានការធ្វើសហមយុទ្ធយោធាដែលជាមូលហេតុលើកឡើងដោយគឹមចុងអ៊ុននេះលោកដូណារត្រាំបានណាមថាលោកក៏មិនពេញចិត្តនឹងការធ្វើសហមយុទ្ធយោធានេះដែរលោកដូណារត្រាំថាមូលហេតុនោះគឺលោកមិនចូចិតចំណាយប្រាក់ប្រយោជន៍លោកថាសហមយុទ្ធយោធានេះមិនត្រឹមតែចាយលុយច្រើនសន្ធឹកសន្ធាប់ប៉ុណ្ណោះទេតែវាបានជូររួមបង ក៏បัญហាឲ្យកាន់តែតាមតាំងថែមទៀតនៅឧបទ្វីបកូរ៉េវិស័យការដល់លោកដូណាល់ត្រាំនិយាយបែបកាន់ជើងគីមចុងអ៊ុនបែបនេះវាហាក់ដូចជាគាត់នឹងខោកក្បាលកូរ៉េខាងត្បូងដែលកំពុងតែធ្វើសម្ពាធជាមួយកងទ័ពអមរិញអញ្ចឹងមិនថាអញ្ចឹងវិស័យ បាធិរៈមិនខុសទេសម្ដីរបស់លោកដូណាល់ត្រាំដែលថាគាត់មិនពេញចិត្តនឹងសមយុទ្ធយោធាលីដែរគឺមានន័យថាគាត់គិតដូចគឹមចុងអ៊ុនឲ្យការពីហេតផលរបស់គឹមចុងអ៊ុនដែលជាមីដឹកនាំប្រតិកម្មរបស់កូរ៉េខាងជើងឲ្យតែជាសត្រូវរបស់សហរដ្ឋអាមេរិកវាហាក់មានន័យថាលោកប្រធានាធិបតីអាមេរិកកំពុងតែកាន់ជើងសត្រូវឲ្យញាក់មកខោក្បាលកូរ៉េខាងត្បូងដែលជាសម្ព័ន្ធមិត្តរបស់ខ្លួនមិនត្រឹមតែប៉ុណ្ណោះលោកដូណាល់ត្រាំបាននិយាយទៀតថាសមយុទ្ធយោធានេះចំណាយលុយច្រើន ហើយកូរ៉េខាងត្បូងនឹងសងលុយថ្លៃចំណាយនេះអើគូចំណោះបែបនេះមិនដែលមានប្រទេសបណ្តាអាមេរិកណាធ្វើពីមុនមកទីភរៈលោកវិពីន Narang សាស្ត្រាចារ្យនៅវិទ្យាស្ថានបច្ចេកវិទ្យាកាវីជា Massachusetts <coughs> បានលើកឡើងថាគីមជុងអ៊ុនកំពុងតែបោកលោកដូណាល់ត្រាំប្រើគីមជុងអ៊ុនដឹងពីចំណុចខ្សោយបែបស៊ីជូរបស់លោកដូណាល់ត្រាំហើយជានេះទៅទៀតគីមជុងអ៊ុនក៏ដឹងថាលោកដូណាល់ត្រាំត្រូវការជោគជ័យខ្លះក្នុងវិស័យកាសបរទេសដើម្បីយកទៅអួតប្រមោលយកសម្ដែងឆ្នោតសម្រាប់បណ គឹមចុងអ៊ុនដឹងថាលោកដូណាត្រាំជាមនុស្សគ្មានគោលការណ៍ច្បាស់លាស់ទេត្រូវឆ្លងឆ្លងត្រូវស្អប់ស្អប់សម្រាប់ពេលនេះគ្មានដូណាដឹងទេថាកូរ៉េខាងជើងបានផ្អាក់កម្មវិធីនុយក្លេអាពិតមែនឬក៏អត់តែកយ៉ាងណាក្នុងកំឡុងពេលដដែលនេះមេរដំណងកូរ៉េខាងជើងគឹមចុងអ៊ុនកំពុងតែคลายខ្លួនជំមິດរបស់លោកប្រធានប្រធានអាមេរិកទោះកូរ៉េខាងជើងបាញ់មីស៊ីលប្រហែលគ្រាប់ទៀតក៏ប្រហែលជាលោកដូណាត្រាំថាមិនអីដែរភិរិយអរគុណមောင်းពិស័យសម្រាប់បទអន្តរកម្មនារីថ្ងៃនេះ ចាប់ពីថ្ងៃច័ន្ទទី4ឧសភានេះហាងទំនិញតូចៗហាងកាត់សក់បារហើយនិងភោជនីយដ្ឋានត្រូវបានអនុញ្ញាតឲ្យបើកឆ្លងវិញនៅអេស្ប៉ានក៏ប៉ុន្តែជាមួយនឹងការរឹតបន្តឹងសេវាហើយនិងការរក្សាគម្រិតសង្គមដើម្បីជៀសវាងការឆ្លងកូវីដ -19 ចំណែកឯការពាក់ម៉ាស់វិញគឺត្រូវធ្វើជាចាំបាច់នៅពេលគេປັບປຸງមន្តជោបាយដឹកជញ្ជូនសាធារណៈ អេស្ប៉ាញគឺជាប្រទេសអឺរ៉ុបទី3បន្ទាប់ពីអ៊ីតាលីហើយនិងអង់គ្លេសដែលប៉ះពាល់ខ្លាំងជាងគេដោយសារតែ COVID-19 ជាមួយនឹងអ្នកស្លាប់ដោយសារតែ COVID ប្រមាណ25000នាក់ ក៏ប៉ុន្តែអេស្ប៉ាញដែលកត់សម្គាល់ឃើញចំនួនអ្នកស្លាប់ដោយសារកូវីដ -19 plet ច្រើនច្រើនបន្តបន្ទាប់រហូតមកនៅត្រឹមប្រមាណ164អ្នកនៅក្នុងមួយថ្ងៃអាទិត្យម្សិលមិញគឺបានសម្រេចបន្ធូរបន្ថយពីពេលនេះរហូតដល់ខែមិថុនានៅវិធីសាស្ត្របិទខ្ទប់ប្រជាជនបន្តពីបានអនុវត្តជាពីរខែដោយសារតែជំងឺរាតត្បាតកូវីដ -19 អាលម៉ងអាណឹងវិញគឺបានដ ਾਇ ចេញពីវិធីសាស្ត្របិទខ្ទប់ប្រជាជននៅមុនអេស្ប៉ាញទៅទៀតនៅថ្ងៃនេះអាលម៉ងក្រុងបានបើកសាលារៀននៅតាមរង្វាន់មួយចំនួន នៅអតីតជឿនឹងក៏ដូចជាបណ្ដាប្រទេសស្កង់ឌីណាវហាងទំនេញបានចាប់បើកទ្វារតាំងពីថ្ងៃសៅរ៍មកនៅអឺរ៉ុបខាងកើតហាងកាហ្វេហើយនឹងភោជនីយដ្ឋាននឹងអាចបើកទ្វារចាប់ពីថ្ងៃច័ន្ទនៅប្រទេសស្លូវ៉ានីហើយនឹងហុងគ្រីក៏ប៉ុន្តែលើកលែងតែរដ្ឋធានីប៊ូដាបេស្តប៊ាណូនៅប៉ូឡូញសម្ហាគីយាហាងទំនេញទំនើបបូណាលៃហើយនឹងសរដ្ឋមន្ត្រីនឹងចាប់បើកទ្វារជាធម្មតាឡើងវិញចាប់ពីថ្ងៃច័ន្ទ នៅពេលបណ្ដាប្រទេសរົບកណ្ដច្រានចាប់ផ្ដើមដ ਾਇ ចេងពីវិធានការបិទប្រជាជនបារាំងនឹងអ៊ីតាលីដែលរងគ្រោះខ្លាំងដោយសារតែកូវីដ19ដល់នោះក៏ប៉ុន្តែព្រាមខ្លួនធ្វើនឹងគេដែរក៏ប៉ុន្តែមិនកំពុងនោះទេបារាំងបានធ្វើដ ਾਇ ចេងពីវិធានការបិទប្រជាជននៅថ្ងៃទី11ឧសភាខាងមុខបានຈັດវិធានការបញ្ទុះបន្ធូរបន្ថយមួយចំនួនដូចជាបើកศูนย์ច្បាអនុញ្ញាតឲ្យមានការធ្វើដំណើរទៅសួរសុខទុក្ខគ្រួសារឬក៏ការជួបជុំនៅក្នុងចំនួនមនុស្សមានកំណត់ ការពីថ្ងៃមិនសមវិញរដ្ឋមន្ត្រីសុខាភិបាលបារាំងបានព្រមមានរួចហើយពីការលើកថ្ងៃបាក់ទីក្រុងបើសិនជាវិបត្តិ COVID ត្រឡប់ទៅអាក្រក់ដូចដើមនៅសប្តាហ៍នេះរដ្ឋាភិបាលបារាំងទើបតែបានសម្តែងថាដែរពន្យាច្បាប់ដាក់ប្រទេសនៅក្នុងស្ថានភាពអាសន្នផ្នែកសុខាភិបាល២ខែទៀតគោលគឺរហូតដល់ចុងខែកក្កដាខាងមុខ